In anticipation of the high-profile occasion, Olympics.com highlights 3 things to know about Cambodia 2023. Bạnជំរាបសួរ សួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងជាថ្មីម្ដងទៀតបាទហើយក៏អរគុណច្រើនសម្រាប់ការគាំទ្រតាមដានទស្សនាក៏ដូចជាសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសារបស់យើងជារៀងរហូតមកផងដែរបាទអូខេពីក្លឹបភាសាថ្ងៃនេះមេរៀនបន្តដែលយើងត្រូវសិក្សាគឺខ្ញុំចាប់អារម្មណ៍យកអត្ថបទព័ត៌មានជាភាសាអង់គ្លេសមកសម្រួលជាភាសាខ្មែរដើម្បីចែករំលែកដល់បងប្អូនទាំងអស់គ្នាដោយសារតែយើងខានរៀនបកប្រែអត្ថបទក៏ដូចជាយូរដែរហើយបាទអូខេអញ្ចឹងក្នុងការសិក្សាបកប្រែអត្ថបទពីភាសាអង់គ្លេសមកភាសាខ្មែរនៅក្នុងថ្ងៃនេះគឺយើងសិក្សាទៅលើរឿង SEA Games ឬក៏យើងហៅថាកីឡាអាស៊ីអាគ្នេយ៍របស់យើងទាំង11ប្រទេសដោយថេរវេលានៃការរាប់ថយក្រោយរបស់យើងគឺនៅសល់10ថ្ងៃទៀតមិនន័យថាតែ10ថ្ងៃទៀតទេនឹងដល់ថ្ងៃប្រពៃកម្មវិធីកីឡា SEA Games នឹងហើយដូច្នេះយើងមកសិក្សាអំពីអ្វីសំខាន់ដែលយើងត្រូវដឹងអំពីកីឡានឹងបាទអូខេអញ្ចឹងចំណងជើងនៃអត្ថបទដែលយើងសិក្សាគឺរឿង3យ៉ាងដែលត្រូវដឹងអំពីកីឡាអាស៊ីអាគ្នេយ៍លើកទី32នៅក្នុងប្រទេសកម្ពុជាឆ្នាំ2023នេះបាទអូខេ 3 things to know about the 32nd Southeast Asian Games at Cambodia 2023 បាទអូខេអញ្ចឹងនេះគឺជាការរៀនពាក្យចំណងជើងថ្មីពាក្យថ្មីយើងត្រូវសិក្សាគឺ 3 things បានន័យថារឿង3យ៉ាងមានចំណុចសំខាន់ឬក៏របស់សំខាន់3យ៉ាងដែលយើងត្រូវដឹងក្នុងចំណងជើងហ្នឹងអានេះគេអានថា 32nd Southeast Asian Games បានន័យនេះកីឡាអាស៊ីអាគ្នេយ៍លើកទី32 32nd បានន័យថា32ទី32 Southeast Asian Games នេះយើងហៅថា SEA Games USA នឹងផ្សំគ្នាទៅកាត់ជា SEA Games បាទ Games នេះគឺសំដៅដល់កីឡាហើយ2023គឺឆ្នាំ2023អញ្ចឹងសម្រាប់កីឡា SEA Games នេះជាកីឡាសម្រាប់ប្រទេសអាស៊ានទាំង11ប្រទេសរួមជាមួយនឹងប្រទេសទីម៉័រដែលទៅចូលជាសមាជិកទី11ថ្មីហ្នឹងហើយសមាជិកទាំងអស់ហ្នឹងនឹងចូលរួមប្រកួតកីឡាហើយកីឡានេះមិនមែនទទួលស្គាល់ត្រឹមតែសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ានយើងទេគឺទទួលស្គាល់ដោយគណៈកម្មការអូឡ িম্প ិកអន្តរជាតិដោយគណៈកម្មការអូឡ িম্প ិកអន្តរជាតិសម្រាប់អាស៊ីអាគ្នេយ៍ហ្នឹងគឺគាត់ជាអ្នកចុះមកអង្កេតពីលើកម្មវិធីប្រកួតកីឡានឹងដែរហើយកីឡាដែលជាប្រភេទកីឡានៅថ្នាក់តំបន់អាស៊ីអាគ្នេយ៍នេះទាំងអស់មាន5ប្រភេទកីឡានេះជាកីឡាមួយក្នុងចំណោមSEA Games នេះជាកីឡាមួយក្នុងចំណោមកីឡា4ប្រភេទផ្សេងទៀតដែលរួមទាំងអស់គ្នាត្រូវជា5សម្រាប់កីឡានឹងសម្រាប់ការប្រកួតនឹងហើយកីឡា SEA Games នេះជាកីឡាធំជាងគេមួយរបស់ប្រជាជាតិអាស៊ីអាគ្នេយ៍ហ្នឹងបាទអូខេឆ្នាំនេះ2023គឺខ្មែរយើងកម្ពុជាធ្វើជាម្ចាស់ផ្ទះអញ្ចឹង website បាទ olympic.com នេះគាត់ចុះផ្សាយថាមានរឿង3យ៉ាងដែលគួរតែដឹងអំពីកីឡា SEA Games នៅក្នុងប្រទេសកម្ពុជានៅឆ្នាំ2023នេះអូខេអញ្ចឹងយើងចូលទៅមើលខ្លឹមសារអត្ថបទរបស់គ្នាបាទកីឡាអាស៊ីអាគ្នេយ៍ប្រព្រឹត្តទៅចាប់ពីថ្ងៃទី15ដល់ទី17ខែឧសភាដោយមានអត្តពលិកឆ្នើមប្រចាំតំបន់ប្រកួតប្រជែងក្នុងទីតាំងនិមិត្តរូបអាហ្នឹងខ្ញុំដាក់ប៉ុណ្ណឹងសិនដោយសារ slide យើងទៅដាក់អត់ទៅមុខទៀតបាទមានបាទនិមិត្តរូបហ្នឹងមានអីកន្លែងណាបាទអូខេ The Southeast Asian Games take place from 5 to 17 May with the region's best athletes competing in iconic locations បាទអូខេអញ្ចឹងពាក្យប្រព្រឹត្តទៅភាសាអង់គ្លេសថា take place ប្រព្រឹត្តទៅឬក៏កើតឡើងបាទ take place បាទហើយមួយទៀតគឺទី5ដល់ទី17ឧសភានេះគឺ5 to 17 May បាទគឺរយៈកាលនៃកីឡាហ្នឹង17ថ្ងៃបាទ12ថ្ងៃបាទសូមអធិស្ឋានទី5ដល់ទី17គឺ12ថ្ងៃបាទហើយមួយទៀតអត្តពលិកឆ្នើមបាន highlight regions best athletes បាទ regions
best athlete បាទអត្តពលិកឆ្នើមកីឡាករដ៏ឆ្នើមកីឡាកររត់ប៉ុណ្ណាបាទអូខេហើយមួយទៀតទីតាំងនិមិត្តរូបគឺ iconic locations iconic location នេះនៅណាឥឡូវយើងចូលទៅមើលតំបន់បន្តទៀតដូចជានៅភ្នំពេញនិងតំបន់បេតិកភណ្ឌពិភពលោកអង្គរវត្តខាងក្រោមនេះគឺជារឿង3យ៉ាងដែលត្រូវដឹងអំពីកម្ពុជា2023បាទអូខេ such as ភ្នំពេញ and World Heritage Site Angkor Wat. Here are 3 things to know about Cambodia 2023 បាទអូខេពីភ្នំពេញគឺភាសាអង់គ្លេសបែបនេះភ្នំពេញយើងអាចភ្នំពេញដែរទៅបរទេសអានអត់ច្បាស់ដូចយើងតែយើងជាជនជាតិខ្មែរអានពីនឹងច្បាស់តែភ្នំពេញទៅជនបរទេសគេអានចេញភ្នំផេនអានេះជារឿងរបស់គេក៏តែខ្មែរយើងអានតែភ្នំពេញបានត្រឹមត្រូវបាទអូខេតំបន់បេតិកភណ្ឌពិភពលោកអង្គរវត្តហ្នឹងគេហៅថា World Heritage Site អង្គរវត្តបាទ World Heritage Site បានន័យថាតំបន់បេតិកភណ្ឌពិភពលោកហើយតំបន់បេតិកភណ្ឌពិភពលោករបស់យើងមានច្រើនក៏ប៉ុន្តែកន្លែងដែលត្រូវប្រកួតគឺអង្គរវត្តបាទបេតិកភណ្ឌតំបន់បេតិកភណ្ឌពិភពលោកគឺអង្គរវត្តដែលយើងដាក់ទីតាំងប្រកួតកីឡានោះមួយដែរបាទអូខេបន្តទៅទៀតគឺពាក្យថាដែលត្រូវដឹងភាសាអង់គ្លេសគេថា to know បាទ 3 things to know រឿង3យ៉ាងដែលត្រូវដឹងអញ្ចឹងបើយើងឃើញដាក់ to ពីមុខអញ្ចឹងភ្ជាប់ជាមួយនឹងនាមសព្ទពីមុខគាត់ន័យថាត្រូវតែឬក៏ត្រូវ to know គឺត្រូវដឹង 3 things to know រឿង3យ៉ាងដែលត្រូវដឹងបាទអូខេបន្តទៅទៀតពិធីបើកសម្ពោធកីឡាអាស៊ីអាគ្នេយ៍លើកទី32នឹងប្រារព្ធនៅថ្ងៃសុក្រទី5ខែឧសភាក្នុងរាជធានីភ្នំពេញនៃប្រជាណាចក្រកម្ពុជានេះជារឿងទី1បាទ The opening ceremony of the 22nd edition of the Southeast Asian Games take place on Friday 5 May in Phnom Penh, Cambodia បាទអូខេពិធីបើកសម្ពោធភាសាអង់គ្លេសថា opening ceremony បាទពិធីបើកសម្ពោធជាផ្លូវការឬក៏ថាមានការជួបជុំហើយនឹងប្រកាសបើកកម្មវិធីអាហ្នឹងគេហៅថា opening ceremony បាទហើយមួយទៀតនៅថ្ងៃសុក្រទី5ខែឧសភាគេហៅថា on Friday 5 May បាទ on Friday 5 May អូខេងាយធម្មតានេះគឺជាព្រឹត្តិការណ៍ទី1បាទអូខេនេះជារឿងដែលនិយាយនៅក្នុងព្រឹត្តិការណ៍ទី1ដែរ12 day 12ថ្ងៃបន្ទាប់ទៀតនឹងឃើញពីការតស៊ូរបស់អត្តពលិកឆ្នើមដើម្បីទទួលបានកេរ្តិ៍ឈ្មោះសម្រាប់បាននៅភាពអស្ចារ្យផ្ទាល់ខ្លួននៅមានមួយចំណុចទៀតគឺតែយើងដាក់ពីរចំណុចបាទទី1គឺកេរ្តិ៍ឈ្មោះទី2គឺភាពអស្ចារ្យផ្ទាល់ខ្លួនបាទអូខេ The following 12 days will see the region's best athlete endeavor to secure titles achieve personal best បាទអូខេអញ្ចឹង following 12 days បានន័យថា12ថ្ងៃបន្ទាប់ទៀត12ថ្ងៃបន្ទាប់ពីបើកកម្មវិធីហើយបាទយើងនឹងឃើញអីគេ region's best athlete endeavor បាទតែការតស៊ូរបស់អត្តពលិកឆ្នើមប្រចាំតំបន់ហ្នឹង region ហ្នឹងគឺសំដៅដល់ Southeast Asia សំដៅដល់តំបន់អាស៊ីអាគ្នេយ៍ទាំងមូលដែលយើងហៅថាតំបន់អាស៊ានហ្នឹងបាទអាហ្នឹងគឺប្រើពាក្យ regions ប្រើតែតំបន់ហ្នឹងហើយ endeavor គឺការតស៊ូបាទហើយមួយទៀត title នោះគេឈ្មោះយើងនិយាយថាគេឈ្មោះអញ្ចឹងថា title តាមពិតទៅជាគោរមងារដែលគេផ្ដល់ឲ្យដើម្បីជាកិត្តិយសគេឈ្មោះដល់បុគ្គលម្នាក់ហើយមួយទៀត personal best បានន័យថាភាពអស្ចារ្យផ្ទាល់ខ្លួននៅពេលដែលកីឡាករណាមួយគាត់ទទួលបានជោគជ័យគាត់លើកពានគាត់ទទួលបានគោរមងារផ្ទាល់ខ្លួនជាគេឈ្មោះរបស់គាត់ហើយមួយទៀតគឺជាភាពអស្ចារ្យផ្ទាល់ខ្លួនសម្រាប់កីឡាករនឹងតែម្ដងមិនត្រឹមតែនាំមកនូវភាពអស្ចារ្យសម្រាប់ប្រទេសទេគឺសូម្បីតែខ្លួនគាត់ក៏ទទួលបាននូវភាពអស្ចារ្យនឹងដែរបាទនេះគឺជាចំណុចទី1អូខេចំណុចទី2បាទនឹងលាតត្រដាងអំពីកីឡាឆ្នើមក្នុងតំបន់ជាមួយនឹងទីតាំងនិមិត្តរូបរបស់កម្ពុជាដែលនៅពីក្រោយខ្នងបាទអាហ្នឹងទទួលបានភាពឆ្នើមគេឈ្មោះហ្នឹងគឺចំណុចទី2បាទ and showcase the best sport in the area with iconic Cambodian locations as the backdrop បាទអូខេពាក្យថាលាតត្រដាងគឺ showcase បង្ហាញជាលក្ខណៈទូទៅបាទហើយមួយទៀតគឺកីឡាឆ្នើមបាទគឺ best sport អត់បាន highlight បាទ best sport កីឡាឆ្នើមបាទហើយមួយទៀតគឺទីតាំងនិមិត្តរូបរបស់កម្ពុជាបាទថា iconic Cambodian locations ទីតាំងនិមិត្តរូបកម្ពុជាគឺសំដៅដល់ទីតាំងដែលធ្វើការវឹកហាត់ឬក៏ការប្រកួតនៅដែលយើងលើកឡើងមិញហ្នឹងគឺតំបន់បេតិកភណ្ឌពិភពលោកបាទ
okបន្តទៅទៀតជាមួយនឹងព្រឹត្តិការណ៍ប៉ារី2024ត្រឹមតែ15ខែប៉ុណ្ណោះការរៀបចំសម្រាប់អត្តពលិកក្នុងបរិស្ថានកីឡាចម្រុះហើយនឹងជំរុញឲ្យមានចំណុចមានសក្តានុពលរបស់កីឡាអូឡ িম্প ិកនៅចំពោះមុខសហព័ន្ធជាតិជាសំខាន់បាទ with Paris 2024 just 15 months away preparation for athletes in a multi-sport environment and jostling for potential Olympic sports in front of national federations is key បាទអូខេអញ្ចឹងពាក្យយើងសិក្សាកន្លែងនេះច្រើនព្រឹត្តិការណ៍ប៉ារី2024គឺជាព្រឹត្តិការណ៍ប្រកួតកីឡាជាទ្រង់ទ្រាយធំមួយនៅប៉ារីសសម្រាប់អត្តពលិកបាទនឹង Paris 24ជាឈ្មោះនៅព្រឹត្តិការណ៍ប្រកួតកីឡាមួយដែរបានន័យថា15 months away បានន័យថាត្រឹមតែ15ខែទេបាទ15ខែមុនព្រឹត្តិការណ៍ហ្នឹងព្រឹត្តិការណ៍ប៉ារីស2024ហ្នឹងគឺនៅ15ខែទៀតចាប់ពីខែនេះទៅបាទអូខេអញ្ចឹងមួយទៀតពីអត្តពលិកក្នុងបរិស្ថានចម្រុះគេហៅថា athletes in a multi sport environment បរិស្ថានកីឡាចម្រុះបាទអូខេអត្តពលិកក្នុងបរិស្ថានកីឡាចម្រុះ athletes in a multi sport environment បាទអូខេ environment នេះបរិស្ថាន multi sport នេះបាទតែកីឡាចម្រុះបាទ athlete ហ្នឹងគឺអត្តពលិកបាទអូខេ jostling គឺជំរុញមានន័យថាបំផុសធ្វើម៉េចជំរុញទឹកចិត្តឲ្យពួកគាត់នឹងប្រឹងប្រែងបាទហើយមួយទៀត potential Olympic sports បាទ potential Olympic sport បានចំណុចមានសក្តានុពលរបស់កីឡាអូឡ িম্প ិកជាកីឡាអត្តពលិកណាកីឡារត់ប្រណាំងហ្នឹងគឺជាកីឡាមួយសំខាន់នៅក្នុងហ្គេមរបស់អូឡ িম্প ិកហ្នឹងបាទអញ្ចឹងនៅពេលប្រកួត15ខែទៅមុខទៀតនៅក្រុងប៉ារីហ្នឹងគឺយើងមានលក្ខណៈថាការត្រៀមខ្លួនពី SEA Games ហ្នឹងឲ្យគេថាបានដែរបាទអូខេហ្នឹងគឺជាចំណុចទី3បាទអូខេបន្តទៀតនៅក្នុងការរំពឹងទុកនៅឱកាសព្រឹត្តិការណ៍សំខាន់បំផុតនេះ website olympics.com បានបង្ហាញរឿង3យ៉ាងនេះដែលត្រូវដឹងអំពីកម្ពុជាក្នុងឆ្នាំ2023បាទ In anticipation of the high profile occasion olympics.com highlights 3 things to know about Cambodia 2023 បាទអូខេពាក្យការរំពឹងទុកគឺគេហៅថា anticipation ហើយទៀតឱកាសព្រឹត្តិការណ៍សំខាន់បំផុតគឺគេហៅថា high profile occasion ហើយទៀត olympics.com នេះជាឈ្មោះ website olympics.com 3 things to know នៅរឿង3យ៉ាងដែលត្រូវដឹងគឺពួក website នេះដែលជាអ្នកត្រួតពិនិត្យលើការប្រកួតកីឡាទូទាំងពិភពលោកក្នុងព្រឹត្តិការណ៍ធំហ្នឹងគឺពួកគាត់បានចុះផ្សាយព័ត៌មានហ្នឹងបានន័យថាមានរឿង3ដែលត្រូវដឹងពីកីឡា SEA Games របស់យើងហ្នឹងទី1គឺកម្មវិធីបើកប្រពបើកចាប់ផ្ដើមប្រពនៅភ្នំពេញនៅថ្ងៃទី5ខែឧសភាទី2គឺការប្រកួតរបស់កីឡាអត្តពលិករបស់យើងនៅតំបន់បេតិកភណ្ឌអង្គរដើម្បីទទួលបានកេរ្តិ៍ឈ្មោះទទួលបានភាពអស្ចារ្យភាពអច្ឆរិយៈផ្ទាល់ខ្លួនរបស់គាត់ក៏ដូចជានាំមកនៅភាពរុងរឿងដល់ស្ថាប័នដល់ប្រទេសជាតិអីជាដើមហើយនឹងចំណុចចុងក្រោយគឺជាការត្រៀមខ្លួនសម្រាប់ការប្រកួតកីឡានៅប៉ារីសឆ្នាំ2024ដែល15ខែមុនការប្រកួតកីឡានៅប៉ារីសផងដែរបាទអូខេទាំងអស់នេះគឺជាចំណុច3យ៉ាងសំខាន់បំផុតដែលត្រូវដឹងអំពីកីឡាអូឡ িম্প ិកកីឡា SEA Games នៅក្នុងប្រទេសកម្ពុជាដែល website olympic.com គាត់បានចុះផ្សាយដែលយើងត្រូវដឹងទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាព័ត៌មានមួយនេះមានប្រយោជន៍ដល់បងប្អូនទាំងគ្នាទី1បានយល់ដឹងបន្ថែមអំពីកីឡា SEA Games ដែលប្រព្រឹត្តទៅនៅក្នុងប្រទេសខ្មែរយើងក្នុងរយៈកាល10ថ្ងៃទៅមុខទៀតហ្នឹងហើយទី2យើងបានរៀនពាក្យបច្ចេកទេសតាក់ទងទៅនឹងភាសាអង់គ្លេសតាក់ទងទៅនឹងការប្រកួតកីឡាហ្នឹងផងដែរបាទអូខេអញ្ចឹងមេរៀនរបស់យើងមានប្រហែលប៉ុណ្ណឹងបាទខ្ញុំសង្ឃឹមថាបងប្អូននឹងរីករាយសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសាបាទហើយសូមអធិស្ឋានរកកំហុសឆ្គងដែលកើតឡើងក្នុងការបកស្រាយសម្រាប់មេរៀននេះផងដែរបាទហើយអរគុណសម្រាប់ការតាមដានសិក្សាតាំងពីដើមដល់ចប់សម្រាប់មេរៀននេះក៏ដូចជាតាមដានសិក្សាមេរៀនទូទៅរបស់ក្លឹបភាសាផងដែរបាទសូមអរគុណបាទសូមគោរពលា